សម្តេចព្រះបាទយើងបាត់ពិធីអធិដ្ឋានដោយការសូត្រផ្គំដោយដែលបានគ្រងទុកកាលពីថ្ងៃទី31ខែឧសភាកន្លងទៅនេះសម្តេចព្រះហ្វ្រង់ស៊ីស្កូបានយាងធ្វើជាអធិបតីភាពនៃពិធីអធិដ្ឋានដោយការសូត្រផ្គំដែលរៀបចំឡើងនៅសួនច្បារនៃបូរីវ៉ាទីកង់វ៉ាទីកង់ញូវបានរាយការណ៍ថាពិធីនោះសម្តេចព្រះបាទបានទូលអង្វរព្រះជាម្ចាស់ឲ្យព្រះអង្គជួយពិភពលោកនៅក្នុងការប្រឈមមុខដោះស្រាយនឹងបញ្ហានានា ដែលពាក់ព័ន្ធនឹងការរីករាលដាលនៃជំងឺកូវីដ-19នេះឱកាសនោះទ្រង់បានយាងចូលរួមជាមួយនឹងគ្រីស្ទបរិស័ទហើយក៏បានប្រស្រ័យទាក់ទងដោយផ្ទាល់រួមជាមួយនឹងពួកគេនៅក្នុងពិធីបិទការអធិដ្ឋានដោយការសូត្រផ្គំដែលបានដំណើរការអស់រយៈពេល២ខែដើម្បីរីកិតនៅក្នុងការចូលរួមបញ្ចប់នៅបញ្ហាដែលបណ្ដាលមកពីការរីករាលដាលនៃជំងឺកូវីដ-19នៅពេលពេញពិភពលោកនាពេលសប្តាហ៍នេះ ប្រពន្ធរដែលបានរីកាថាពិធីបិទការអធិដ្ឋានដោយការសូត្រផ្គំនេះបានដំណើរការរៀបចំដោយរលូននិងអលារឹងហើយនេះគឺជាការរៀបចំនឹងមានការចូលរួមដ៏ធំមួយនៅក្នុងបុរីវ៉ាទីកង់នៅក្នុងកំឡុងពេលនៃការរីករាលដាលនៃមេរោគកូវីដ-19ពិធីនេះបានទាក់ទាញការចូលរួមពីសំណាក់កុមារាកុមារីសមាជិកនៃគ្រួសារគ្រីស្ទបរិស័ទមួយចំនួនដែលជាតំណាងនៃប្រជារាស្ត្ររបស់ព្រះជាម្ចាស់បានចូលរួម ទោះបីជាមិនសេរីដូចរាល់ឆ្នាំកន្លងមកក៏ដោយចុះដោយសារតែការព្រួយបារម្ភអំពីការឆ្លងរាលដាលនៃមេរោគដល់កាសាហោប្រភពរដូវបានរាយការណ៍ថាពិធីនេះបានរៀបចំដោយមានការចូលរួមពីគ្រីស្ទបរិស័ទនៅពីពេញពិភពលោកតាមរយៈប្រព័ន្ធផ្សព្វផ្សាយរបស់វ៉ាទីកង់ដូចជាគ្រីស្ទបរិស័ទនៅក្នុងប្រទេសបារាំងអាល្លឺម៉ង់វ៉ាន់ដាឈីលីអេស្ប៉ាញស្កុតឡែនប៉ារ៉ាហ្គាយនិងអ៊ីតាលីជាដើមខ្ញុំបាទឆ្លាំង RVE ខ្មែរសំលេង